Oh, creepy ya. Itu pejabatan. Sanggye puja pejabatan. ព្រះជិរិរិកាថាពេលថ្ងៃលិចមើលឃើញពលិព្រាលព្រាលនៅជម្រាបភ្នំទៅប្រទេសឃើញទីនេះមានច្រកចូលភ្នំបុរាណថ្មពលិពួកយើងមើលឃើញមិញនេះជាប្រភពពលិខ្ញុំយល់ថាថ្មពលិនេះគួរតែអ្នករុករកប្រើជាសញ្ញាផ្ដោតដំណឹងឲ្យគ្នាហើយនៃគួរតែជាភ្នំនៃសម័យរជ្ជកាលឈិញយូហើយអត់មានបានមនុស្សចូលមកខាងក្នុងគួរតែមានរបស់គួរឲ្យខ្លាចនៃជាមផ្លូវជេ សំផានលេងស្គាល់ស្អីហ្នឹងហ៎ហេត្រាចេសុមិនមានថានេះជាភ្នំរជ្ជកាលឈិញឯងមានមិនកំលដឹងមើលតាមក្បោះក្បាច់ឆ្លាក់នឹងរូបសំណាកនៅច្រកចូលលំបាញ់មិញនេះដូចជាស្នាដៃនៃរជ្ជកាលឈិញណាចុះដល់ភ្នំលើដីមានកប់ប្រាក់កាក់គឺកប់ចាប់ពាក់កណ្ដាលកាក់ប៉ុន្តែមិនរៀបរយនោះទេ គ្រឿងអលង្ការរសាបានល្អដូចនេះបញ្ជាក់ថាមិនធ្លាប់មានមនុស្សចូលមកទីដែលសារគ្រាបាត់ចិត្តបានខ្ចាល់ចិនចើទើបគ្រឿងអលង្ការអាចរសាបានល្អដូចនេះដូចនៅក្មេងអញ្ចឹងអាយ៉ាមើលពួកចុះគួរតែតងន់8-9 ខែទាំងអស់គ្នាមើល សាស្តាយយើងបែកគ្នា គ្មាននិស័យជួបគ្នា សានស្ដាយជើងឃ្លាតគ្នា មិន យ៉ា និស័យគេចេះ មិនក៏មិនសរសេរចប់ នេះដូចជាឃ្លាក្នុងកំណាប់ទូងស្គម កំណាប់នេះរៀបរាប់ពីកងតបឃ្លាតឆ្ងាយស្រុកកំណើត ច្រើនឆ្នាំមិនបានទៅវិញ នៅឃើញពាក្យសម្បត្តិជាមួយភរិយាពេលរៀបការ តែជាស្ដែងប្រែកផ្សាយបានជាធ្វើឲ្យពាក្យសម្បត្តិខ្លាំងជាគ្មានន័យ កំណាប់នេះបានជាមាននៅក្នុងភ្នួររបស់ស្ត្រីគ្រួសារអភិជន ហើយមឈូររបស់នាងអត់មានកម្រោបទៀតខ្ញុំទេថាពេលនាងចូលក្នុងមឈូរគួរតែនៅរស់ទេឬក៏ខ្លាំងៗចាំលោកមើលទៅជាភ្នំនៃរាជការឈិញច្បាស់ណាស់អាសាលើចិញ្ចៀងបែរជាទៅឆ្លាក់ថ្មីៗចម្លែកពេកហើយជប់សិនសាកសពនេះមិនក៏ក្តីទេគាត់កំរាំង ទីរូបបុរាណអារបស់លោកឡាយឡងសុំអញ្ជើញសុំអញ្ជើញណាមើលផ្លូវទេអីចង់ហើយណាសុំអញ្ជើញសុំអញ្ជើញលោកថាទៅក្នុងលោកនេះរឿងចម្លែកអីមិនទាន់មានទេមើលសមន្ថាសពស្រីស្លាប់រាប់រយឆ្នាំហើយបែរជាអាចបង្កើតកូនបានតតទៅសោះហើយមែនហើយ ខ្ញុំក៏លើកដែរគឺមន្ត្រីសំណាក់តាលីទៅបណ្ដឹងក្នុងភ្នោខឹងគាត់នៅក្នុងផ្ទៃសាកសពកំប្រាកក៏វាយកតែម្ដងកូនបែរជាអាចនឹងមានជីវិតណោះអើយខ្ញុំថាកូននេះណាច្បាស់ជាកូនខ្មោចសន្តិដ្ឋហើយក្រមេឃពុកវរជាជាមិនខានទេលោកចាំតែមើលទៅបាទបាទនិយាយរឿងផ្សេងវិញណាខ្ញុំប្រាប់អីរឿងបែបនេះពួកយើងមិនអាចវិញញាយបានទេណាផឹកស្រាទៅមកឡើងអ៎ៗក្មេងឆ្លាតអ៊ឹមៗក្មេងឆ្លាត អូម៉ែណាសងជាធ្វើអីហ្នឹងខ្ញុំលេងជាមួយគេនាងលេងបែបនេះសងជាមិនគ្នាពោមកទីនេះហ៎ទីនេះមានរបស់លេងច្រើនណាស់នេះហ៎របស់លេងមានអ្នកណាមើលគ្នាដូចជានាងសុំមិនត្រឹកពីជាមេដោះក៏មិនមានលោកម្ដងទេមិនសោះរបស់ពូទៅណាមិនសោះស្ញាទេចាំមែនហើយពូយើងសិតតែមិនចាំមើលគ្មីងទុកគេនៅទីនេះមិនមិនជាមជ្ឈបាយទេអញ្ចឹងក៏យ៉ាងម៉េចទៅ មិនដែលរបស់គេស្លាប់ហើយគ្រួសារគេក៏មិននៅអ្នកណាមើលថែគេនៅតែយ៉ាងនេះពួកយើងមើលថែជាមួយគ្នាទៅឡោះឡោះទុកគេធ្វើជាកូនរបស់ពួកយើងទាំងពីរណាហាជាកូនពួកយើងទាំងអស់គ្នាណាមើលថែជាមួយគ្នាល្អណាស់ទេហាកុំនិយាយអត់បានកែពេលនេះ
សូមបីគេជានាណាក៏យើងមិនដឹងម៉េចក៏គេអាចនៅមានជីវិតក្នុងពោះម្តាយដែលស្លាប់រាប់រយឆ្នាំខ្ញុំក៏មិនយល់ដែរសាកសមម្តាយគេមើលទៅដូចជាក្រៀមហើយតែក្នុងស្បូនបែរជានៅមានទឹកភ្លោះមិនគួរឲ្យជឿសោះខ្ញុំយល់ថាកូននេះពេលនៅក្នុងភ្នោបុរាណបានស្រុកយកធម្មពលសូរិយាចន្ទ្រាអូអត់ទេក្នុងភ្នោគ្មានប្រច័ន្ទប្រតិភពអញ្ចឹងគឺបានធម្មពលដីគឺស្រុកយកធម្មពលចូលក្នុងខ្លួនមិនអញ្ចឹងទេបោះស្រាយយ៉ាងម៉េច
សោះមែនទេប៉ុន្តែខ្ញុំគ្មានផតតាំងវាបកទៅលោកមែនទេចេះចោះខ្ញុំតែអញ្ជើញលោកគ្រូរបស់ខ្ញុំចុះពីភ្នំឲ្យគាត់វាបកទៅលោកវិញបានតាហៅមកហៅមកឲ្យគាត់បកស្រាយលោកម្ចាស់លីអ្នកនាំសារសុំជួបហៅគេជូនមកសុំគ្រប់លោកម្ចាស់លីលោកគឺខ្ញុំជាអ្នកនាំសារនៅសំណាក់សៀវសុងយានខាងផ្នែកព្រំប្រទានលោកម្ចាស់ខ្ញុំមកដល់ឆាងអានក៏ចាត់ខ្ញុំមកសួរសុខទុក្ខលោកជាពិសេសទៅនៅមានទៀតលោកម្ចាស់សៀវលើថាលោកទទួលរឿងក្តីតរក់បុរាណប៉ុនឆ្នាំមិនដឹងថាវិវត្តដល់ណាទៅហើយទេរឿងនេះកំពុងតែស៊ើបអង្កេតមិនដោះអសន្នមិនទាន់មានដំណឹងលោកម្ចាស់ខ្ញុំនិយាយថាបើលោកម្ចាស់លីត្រូវការគាត់ជួយនោះសូមលោកម្ចាស់ប្រាប់តាមត្រង់មកចុះផ្ដាំប្រាប់គាត់ផងថាខ្ញុំអរគុណទឹកចិត្តរបស់គាត់ខ្ញុំលាទៅវិញសិនហើយមន្ត្រីសៀននេះជាអ្នកណាគេគេលើថាមានសមត្ថភាពខ្លាំងណាស់ឆ្លាតធ្វើរឿងក្តីដែលគ្មានតម្រុយអីសោះជាច្រើនទៅចាប់អ្នកទោសជាច្រើនទៀតទៅបាយឡើងតំណែងជាមន្ត្រីធំផ្នែកព្រំបន្ទាន់ណាអញ្ចឹងតាបានជាមន្ត្រីសៀននេះដឹកដំណឹងរហ័សដល់ម្លឹងតទៅពួកយើងប្រហែលជាមានរឿងឲ្យគេជួយច្រើនអូអូសំណប់ចិត្តដែរបានតែយំទៀតខ្ញុំមិនជួនឯងទៅខាងវិញហើយណាមិនភ័យអស់ហើយថយចេញទៅចេញម៉ាម៉ាម៉ាហបតហបតម៉ាម៉ាម៉ាជិះលោកជិះជិះជិះធ្វើបាបខ្លួនទេណាដឹងទេណាណៃទៅມັນសវឹងມັນទៅផ្ទះវិញទេទៅហើយມັນសវឹងទៅវិញធ្វើស្អីទៅចាំបរិយានេះកូនស្រីរបស់ឯងនៅរោងទៅដដែលហ្នឹងស៊ីនីសមណៃទីអាយ៉ាលោកម្ចាស់លីមកហើយហ៎កូនងេតអូអញឈ្មោះនេះមិនក៏គួរឲ្យស្រឡាញ់យ៉ាងនេះអញឈ្មោះអីឯណាពុកម៉ែឯងនៅណាទៅគេជាកូនកំព្រាគួរអាណិតខ្លាំងណាស់នៅតែម្លឹងក៏ខ្លាចជាកូនកំព្រាកុំខ្លាចណាកុំខ្លាចហើយនេះឲ្យខ្ញុំចង់ឲ្យសមជួយគួរឲ្យស្រឡាញ់សមសមទៅហើយទៅហើយកុំខ្លាចណាកុំខ្លាចរកលោកតាសមធ្វើអីទៀតហើយខ្ញុំរវល់ណាស់អីយ៉ាកូនអូកុំប្រាប់ខ្ញុំថានេះគឺលោកមិនខុសទេកុំសង្ឃឹមទោះថាជាលោកក៏ពេលវេលាមិនត្រូវគ្នាដែរលេងសើចស្អីនេះនរណាលេងសើចជាមួយឯងនេះជារឿងធំមកតិចតិចមើលពួកយើងមិនដឹងធ្វើបែបណាចំពោះក្មេងម្នាក់នេះធ្វើយ៉ាងម៉េចអើខ្ញុំចិញ្ចឹមទៅពួកលោករវល់ម្លឹងមានពេលណាមើលថែគេត្រូវឬអត់ខ្ញុំនឹងមើលថាគេបានល្អសមោះលោកតើស៊ើបក្តីចាស់ការងារនៅទីនេះមិនបាត់ធ្វើនោះទេខ្ញុំនឹងឲ្យពូសាន់ពូស៊ីធ្វើជំនួសតែចាំមិនជូនទេអញ្ចឹងប្រាក់ឈ្នួលរបស់ខ្ញុំថ្ងៃនេះក្តដដែលបានខ្ញុំមានតែស្ដាប់តាមបញ្ជាហើយអញ្ចឹងក្មេងនេះអេតតតតហេលបងលបងអេមកតិចតិចដកដង្ហើមឲ្យស្រួលចាំយាយនៅបរានមានមនុស្សលួចចូលធម្មពូយីងទៅមិនបងជាអ្នកតាពីរកប្រុសបារានេះឃើញនេះហាក់ដូចជារឿងបានកំណត់យ៉ាងចឹងនេះជារឿងប្រតែឃើញថាថ្មពលឿនលើច្រើនបងរបស់នៅលើដៃក៏តែមានមនុស្សប៉ាប៉ល់ហើយល្បងពីមុនហាប់នេះគឺបាត់ទេអ
ៅលើតង់នេះក៏បានដែររបស់នៅលើដៃក៏តែមានមនុស្សប៉ះពាល់ហើយល្បងកុំប៉ះព្រះផ្ដាស់ប្រយ័ត្នលើយន្តដឹងហើយបើសិនជាអ្នកលួចចូលមិនមែនអ្វីទ្រាំចាំមានតែពាក់ព័ន្ធជាមួយនឹងទ្រូកនៅក្នុងផ្ទៃរបស់សាកសពហើយបើប៉ះជាអញ្ចឹងមែនណាឲ្យតែឃើញអ្នកណាចូលលួចអញ្ចឹងគឺមនុស្សជាឃើញការប៉ះហើយទេសមអញយល់យ៉ាងម៉េចសមហេតុផលតាមរយច្រានដល់ម្លឹងណាទៅរកឯណាទៅសេដៀងអាកត់ប្រាតាហៃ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 សេដៀងឆាប់ឡើងឆាប់ឡើងដែរសេដៀងអាតាហៃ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 តាពូស៊ឺលោកម្ចាស់មានអ្វីប្រែប្រាំហ្មងឯណាស៊ឺនាងអូពូក្មេងដើរលេងខាងក្រៅហើយខ្ញុំរវល់ណាស់បន្តិចទៀតមកវិញហេតាហៃតាហៃហេរឿងនេះនៅតែគ្មានដំណើរការទេមុខផ្ញើក្មេងឲ្យសេដៀងមើលរហូតក៏មិនមែនជាមជ្ឈបាយនោះដែរខ្ញុំចាត់មនុស្សយាមភ្នូបរ៉ានទាំងយប់ទាំងថ្ងៃហើយពេលចាំអ្នកចូលទៅភ្នូបរ៉ានបានគ្រប់យ៉ាងនឹងមានចម្លើយនេះជារបស់បុរាណតែធ្វើមិនសូវចិត្តផ្ចង់យ៉ាងច្រើន500សេនគ្មានបញ្ហាហេអត់យកប្រាក់ទេគង់តែសារថ្ងៃក្រោយចាំខ្ញុំទៅយកហេលោកម្ចាស់លីមកហើយហ៎ចង់ហូបអីផឹកអីថ្ងៃនេះខ្ញុំជាអ្នកប៉ាវរបស់សំជិះតាសម្រួលណាថ្ងៃនេះលោកដូចជាមានអារម្មណ៍ល្អណាស់មនុស្សមានលៀបអារម្មណ៍ក៏សោះស្រាយដែរណាស់តាំងពីស៊ឹមនាងបានក្មេងនោះមកអារម្មណ៍របស់គេល្អណាស់ទុកដូចជាកូនបង្កើតថែមទាំងល្អចំពោះខ្ញុំទៀតអត្តសញ្ញាណគ្មីងមិនច្បាស់ទុកនៅទីនេះមិនមែនជាមជ្ឈបាយល្អទេសឿនាងគេបានគិតរួចហើយបានជាក្មេងនោះជាកូនកំព្រាគេសុកចិត្តទទួលចិញ្ចឹមហើយខ្ញុំក៏គាំទ្រគេដែរលបងសំជិញតាន់សម្រួលណាអឺតែក៏ត្រូវមានការយល់ព្រមពីលោកម្ចាស់លីដែរលោកក៏បានឃើញដែរពេលដែលសឿនាងបានឃើញក្មេងមានភ្លៀមភាពជាមិនអាចក៏ផ្ទុះឡើងភ្លៀមយល់ដល់នាងចូលចិត្តក្មេងឲ្យនាងចិញ្ចឹមទៅបានអញ្ចឹងក៏ជារឿងល្អមួយចំពោះក្មេងនោះដែរហើយត្រូវហើយត្រូវហើយលបងលបងរកឃើញរកឃើញអីលើចូលក្នុងភ្នំបុរាណរកឃើញហើយទៅទៅលួចបានលោកក៏យកទៅលក់ម្ទេសសាពេកហើយធូស្ពាន់នេះលោកយកចេញពីភ្នំបុរាណមែនទេខ្ញុំមិនដឹងថាពួកលោកកំពុងតែនិយាយពីស្អីទេថោស្ពនដែលលោកយកទៅលក់ហើយនឹងថោស្ពនដែលពួកខ្ញុំយកចេញមកគឺជាគូនឹងគ្នានិយាយមកមិនបានជាលោកដឹងពីភពថាអ្នកណាក៏មិនដឹងដល់និយាយតគ្នាពេញផ្លូវខ្ញុំអាចមិនដឹងដែរខ្ញុំមិនមានខ្លងទេមិននឹងនិយាយគិតឲ្យបានច្បាស់ផងណាកុំមកខំលោកតផៅប្រាតនកម្មអសោះអឡអឡខ្ញុំនិយាយខ្ញុំនិយាយហើយបានជាពួកលោកសុទ្ធតែដឹងទៅហើយខ្ញុំក៏មិនលាក់បាំងទៀតដែរគ្រួសារសៀពួកខ្ញុំពិតជាធ្លាប់គាត់ភ្នំបរ៉ាត់ពិតមែនប៉ុន្តែតាំងពី10ឆ្នាំមុនមកម្ល៉េះលៀងដៃឈប់ប្រព្រឹត្តហើយឈប់ធ្វើតទៅទៀតហើយអញ្ចឹងលើកនេះលោកលួចចូលភ្នំបរ៉ាត់តាមមានបំណងអីគ្រួសារសៀមកដល់ចំនួននេះគឺបងចដូនមួយខ្ញុំធ្វើជាមេគ្រួសារប៉ុន្តែគេមានការស្អប់ខ្ពើចំពោះរបរនេះខ្លាំងណាស់ក៏ចាប់ផ្ដើមធ្វើរបរថ្មីលែងប្រព្រឹត្តតទៅទៀតហើយប៉ុន្តែក្រៅពីគាត់ភ្នំមិនចេះធ្វើអ្វីផ្សេងនោះទេហើយរឿងទៅរូបបុរាណពាន់ឆ្នាំថ្មីថ្មីនេះផ្សព្វផ្សាយពេញក្រុងទើបខ្ញុំបែកកំណត់ចង់ធ្វើតទៅទៀតទៅមិនស្មានថាចូលហើយទើបដឹងថារបស់មានតម្លៃគេយកទៅយូរហើយមិនអាចទេភ្នំនោះគឺពួកយើងបើកមុនគេអេតាមពិតគឺខុសហើយពេលនៅតអគ្នាទៅឬមួយក៏មិនឃើញមកពលឬបង្ហាញផ្លូវនៅច្រកចូលទេនេះបញ្ជាក់ថាមានមនុស្សធ្លាប់ចូលរួចទៅហើយលោកនឹងថាជានរណាទីបើខ្ញុំទីមិនខុសទីប្រកបជាគ្រួសារទិញគ្រួសារទិញគ្រួសារសៀវពួកខ្ញុំគឺសុទ្ធតែជំនាញខាងគប់ភ្នោអាចបើកភ្នោបុរាណនិងអាចបិទភ្នោវិញដូចដើមក៏មានតែគ្រួសារពីរនេះតែប៉ុណ្ណោះទីដែលអាចធ្វើទៅបាននោះហ្វូងឆ្កែគ្រួសារទិញសុំតែស្លាប់ទីសាន់ផៅទៅស៊ើបប្រវត្តិគ្រួសារទិញឲ្យច្បាស់បាទគ្រួសារទិញអ
លោកម្ចាស់លីមន្ត្រីសិស្សសងយានផ្នែកប្រមតនសំជួបអញ្ជើញចូលមកមន្ត្រីលីខ្ញុំសៀវសងយានសូមស្វាគមន៍អញ្ជើញអង្គុយអេមិនបាច់ទេណាខ្ញុំលឺថាមន្ត្រីលីចាប់ដានជនសង្ស័យលួចចូលភ្នំបរិញ្ញតើសួរចម្លើយជាអ្វីខ្លះគ្មានបានអ្វីទេពួកកពុនុបរានទាំងអស់នេះកលិចខ្លាំងណាស់ពិបាកស៊ើបរដ្ឋតែពិបាកសួរប៉ុន្តែមន្ត្រីលីកុំរំអីរឿងបែបនេះគឺជាជំនាញរបស់ខ្ញុំស្រាប់ទៅហើយខ្ញុំមកជួយរំលែកបន្ទុករបស់លោកមន្ត្រីលីសួរនាំជនសង្ស័យឲ្យបានច្បាស់លាស់អរគុណលោកមន្ត្រីស៊ីវជួយស៊ីណាបាទនាំលោកមន្ត្រីស៊ីវទៅសួរចម្លើយអ្នកទោះបាទសូមចេញខាងណាកែទៅសួរទីអមេកសួរទីអើយតែទៅសួរច្រើនពេកលោកជកងលោកជកងទៅអីអលអាយទៀនេះអាយមកណាយើងទុកចិត្តបានហើយនេះអាឡាដាចាប់ដល់លើយើងដល់លើយើងភ្លាបទៅពូប្រាប់ខ្ញុំសិនមកមិនក៏ពូជួបភ្នំបរានោះអាយសួរយើងហើយបានជួយជួបភ្នំបរានោះមែនទេអាយធ្វើមន្ត្រីនៅក្នុងរាជការមានមុខមានមាត់យើងវិញគ្មានបុណ្យស័ក្តិដូចឯងទេរកស៊ីចិញ្ចឹមខ្លួនឯងខកដែរតើមែនទេអញពូទី7ឆ្នាំនោះពុកខ្ញុំប្រាប់ពូច្បាស់ហើយមែនទេគាត់និយាយថាតើទៅគ្រូសាស្ត្រីមិនឲ្យជួបភ្នំបារាទៀតនោះទេណាយល់ទេលោកពូលើមើលវិន័យគ្រូសាស្ត្រនឹងថាមានលទ្ធផលបែបណាទេអាយ៉ាបានហើយរឿងដល់ដំណាក់កាលនេះទៅហើយឯងកុំនៅទីនេះនិយាយអត់បានកោវជាមួយយើងទៀតអីណាយ៉ាងណាយើងជាពូទី7របស់ឯងបញ្ញាប់ដល់លើយើងព្រមទៅមិនដល់អសិនខ្ញុំជឿបាននោះទេអេពេលនេះខ្ញុំជឿបានពិតមែនណាតើលោកស្រាញ់ជីមិនចង់ផឹកចង់ផឹកស្រាប់ពីនៃមែនទេឡរឿងឯងនឹងទិញចៅពិតជាស្មន្ថាយើងមិនដឹងពិតមែនណាឯងមកខ្លាចថាយើងយករឿងនេះទៅប្រាប់មន្ត្រីលីនោះទេនឹកលពុអើយយើងមិនចង់ឲ្យឯងពិបាកនោះទេឲ្យតែឯងជួយយើងបានរឿងនោះមិនអាចមានជំទី3ដឹងចេះខត់ហឹមយ៉ាងម៉េចបានលទ្ធផលអីទេខ្ញុំមិនដែលជួបមនុស្សរឹងរូសដល់ថ្នាក់នេះសោះប្រាថ្នាក្តៅថតជាងក៏គ្មានលទ្ធផលដែរលើកនេះខ្ញុំពិតជាជួយលំបានពិតមែនពិតជាសុំទោសពិតមែនណាលីហើយចិត្តសំណាប់ចិត្តពួកយើងទៅហាលថ្ងៃតែល្អទេហាលថ្ងៃទៅឆាប់ធំលុតលាស់ធំធាត់ណាមើលចាស់ក្រសាទិញសិបរួយហើយអ្នកស្មាត់ដំណក្រសាចំណាំនេះគឺជាមនុស្សស្រីឈ្មោះទិញយ៉ាងអាយុប្រហែលជា30ឆ្នាំប៉ុន្តែមួយរយៈមុនបាត់ខ្លួនហើយសម្បីក្រសារបស់នាងក៏រកនេះមិនឃើញដែរគឺរកមិនឃើញឬកំពុងគោះភ្នំណាមួយចាំថាសៀវហៃខុនក៏រំលឹកដល់ក្រសាទិញដែរដូចជាស្អប់ណាស់បញ្ជាក់ថាក្រសាទិញពាំងភ្នំទ្របរបស់គេអ្នកលួចចូលភ្នំនោះចិញ្ញាគួរឲ្យសង្ស័យជាងគេប៉ុន្តែពួកយើងសិតតរកនេះមិនឃើញសិបអង្កេតយ៉ាងម៉េចខ្ញុំគិតថាគួរតែស៊ើបឲ្យបានលម្អិតជាងនេះគឺចាប់ផ្ដើមស៊ើបពីប្រវត្តិរបស់គ្រួសារទាំងពីរនេះសិនកាលពីមុនតាំងគ្រួសារទាំងពីរនេះមានគំនុំអ្វីខ្លះអេខ្ញុំមកពីកន្លែងលោកគ្រូវិញហើយយ៉ាងម៉េចខ្ញុំបានចុះស្ថានភាពប្រាប់លោកគ្រូរួចហើយលោកគ្រូថាគឺប្រាថ្នាពិសេសម្យ៉ាងអាចធ្វើឲ្យសាក់សពបញ្ចេញជាតិទឹកលឿនខ្លាំងទៅជាសាក់សពគ្រីបានន័យថាម៉េចគឺបានន័យថាសាក់សពស្រីនោះមិនមែនជាសាក់សពបុរាណប៉ុនឆ្នាំអីទេប៉ុន្តែជាសាក់សពថ្មីៗ
ខ្ញុំសើបរួចហើយលទ្ធផលយ៉ាងម៉េចដែរពេលមុនគ្រូសាសៀវនឹងទិញគាត់ភ្នក់បារានរួមគ្នាមិនដាក់ឃ្លីបទេរហូតដល់មានម្ដងគ្រូសាទិញមិនចិត្តលុបលុនចង់លេបប្រាប់តែម្នាក់ឯងក៏ក្បត់នឹងគ្រូសាសៀវគ្រូសាសៀវជាច្រើនប្រចាំខ្លួនពីពេលនោះមកក៏ដកខ្លួននឹងប្រតិកម្មទំនឹងជាមួយគ្រូសាទិញល្បងបាញ់មិញនៅតាមផ្លូវលឿនគេនិយាយថាយកមិញមានភ្លើងឆេះខ្លាំងបន្ទាប់មកទៀតមនុស្សក្នុងផ្ទះនោះមានស្លាប់ម
Nak tepi kena tidak. Jangan jom tersen hai nah. Lu mencari thai kerau jub kena. Jangan terang. Abang, apa yang kesuruh mencang? Mereka dah lengke. Lepu cong masa yang berkata. Jom cong bat pura. Jom terkata perhati. Jom kena perak lepu ti. Song Yun. Ai min kut pun cong dak Yun ti. Jom dengan tak ai min perak. Hanya tu jom roh ai. Rồi thằng ấy nụ Mịt đắng đầy đắng Ai đắng dừng đắng nữa Áo thầy anh ai bạc dừng Dừng bất mơ rùi hạ kia chạy trên ta xâm rùi Mình ai đàn ác rồi anh cứ nụ tiền nữa Thế mày đấy Vũ sân giá tí Vũ sân giá Dừng chấp bác chứ sân giá Dừng sân giá Lo Min pun hati, sila sila. Oh, tu bini orang cakap nak terlolo. Lo macam cobaan, macam ramak cium semrahai, macam cium manti, barom khan kon puk cium terus ramak cium khan ti, lo macam. Ban. Ya, lo menteri lima dap tiang tak min tadi ay tak manti. ខ្ញុំស្ដាប់លឺលោកនឹងអ្នកទោះបានខុកខិតគ្នាពិតជាធ្វើឲ្យខ្ញុំភ្លឺភ្នែកណាស់អ្ហាមន្ត្រីសៀវសង្ឃឹមថាលោកអាចបកស្រាយតាមត្រង់កុំឲ្យខ្ញុំពិបាកធ្វើតាមច្បាប់តាមការពិតសៀវឲ្យខនគឺជាពូជីបំពេញរបស់ខ្ញុំណាស់អ្ហាមន្ត្រីសូមជួយខ្ញុំជាអ្នកបន្តវេនជំនាន់ទី8នៃគ្រូសាស្ត្រាតាកាបតិគ្រូសាស្ត្រាលៀងដែលជួបប្រតិចារឆ្នាំមកហើយខ្ញុំប្រឡងធ្វើមន្ត្រីតាមដំណើររបស់លោកពុករឿងផ្លាំផ្លោឬតែគ្មានពាក្យពោលជាមួយនឹងខ្ញុំតាមទៀតផងណាតែពូទីបំពេញនេះលោកលុននឹងមានប្រាក់ល្មើសវិន័យគ្រួសារចូលភ្នំបរាណលួចទ្រព្យសម្បត្តិនៅឲ្យខ្ញុំនេះប្រធានមន្ត្រីជួយរំដោះគាត់ពីទោសថែមទៀតផងថ្ងៃនោះនៅក្នុងគុកគាត់ឲ្យខ្ញុំរមជួបបាយដោះលែងគាត់តែត្រូវខ្ញុំបដិសេធមិនស្មានថាលោកបានជួយដោះលែងគាត់ចេញវិញទាល់តែសោះមន្ត្រីសៀវមិនស្មានថាលោកធ្វើជាមន្ត្រីធ្វើបានល្អដល់ឋាននេះទីខ្ញុំក៏មានទុកលំបាកដែរណាលោកមន្ត្រីលីក្រោយប្រឡងចិត្តជាមន្ត្រីខ្ញុំដើរមួយជំហានម្ដងមួយជំហានម្ដងទេទម្រាំដល់ដំណែងមួយនេះពិតជាលំបាកណាស់ខ្ញុំមិនចង់ឲ្យមនុស្សនឹងរឿងអតីតកាលប៉ះពាល់ដល់អនាគតរបស់ខ្ញុំទេសូមលោកមន្ត្រីលីយោគយល់ផងតិចចុះខ្ញុំចង់ដឹងថារឿងដែលសៀវហៃខុនយកមកគម្រាមលោកនោះជារឿងអ្វីទៅណា
ដឹងរឿងខ្លះខ្លះរឿងខ្ញុំហើយនឹងទីញចាយនឹងណានេះជាដំណំធំរបស់គ្រួសារអោយ៉ាងម៉េចបើខុសពីការស្មានទេគឺមនុស្សទៅស្លាប់មិនយល់ប្រមាណពិតមែនគ្រាន់តែគេខ្លាចបន្លំតែប៉ុណ្ណោះដោយប្រាថ្នាឲ្យរឿងកាយឆាប់ខ្សោះជាតិទឹកតែប៉ុណ្ណោះតាមខ្ញុំមើលមុនពេលទៅរកកើតនាងទៅមិនស្លាប់មិនដល់មួយយាមផងគឺបានន័យថាសាកសពមួយនេះចូលភ្នំមុនពួកយើងមួយយាមចឹងហេតុអីក៏នាងស្លាប់នៅក្នុងភ្នំហើយនៅដីក្នុងមឈូសទៀតនាងជាអ្នកណាហើយអ្នកណាសម្រាប់នាងខ្ញុំគិតថាគិតកោពិតដែលសំណាក់ទីញ៉ាពួកយើងធ្លាប់បានជួបហើយមន្ត្រីស៊ីវហេតុអីក៏លោកធ្វើបានខ្ញុំដល់ណាបានលំធ្វើជាខ្មោចនៅទីនេះនេះមានគុំបំណងស្អីទៅកូនពួកយើងនៅតូចណាស់បែរជាទៅចោលខ្ញុំលោកចិត្តដាច់យ៉ាងនេះសៀវអាយហ៊ុនច្បាស់ជាមួយអើយមិនកំប្រុមទៅទៀតជួយដល់ទំនាក់ទំនងខ្លួនឲ្យនឹងគូលើខ្ញុំប្រុមប្រកួតប្រអប់ទៅគូតាមស្មាតគូបាច់ជាមួយខ្ញុំខ្ញុំមិនឡាជុំចេញមកគុំនៅគូលើដល់ទៀតឆាប់ចេញមកលៀមមកនៅណាគេអើគូស្មានថាបានធ្វើទីញយ៉ាងខ្ញុំខ្លាចមែនទេស្មានថានេះស្លាប់ក្នុងព្រោះបរានតាពុតមែនតាទេខ្ញុំរៀនចិត្តខ្លាំងណាស់ថាគូរត់ទៅច្រើនខាងទៀតអងណាខ្ញុំចង់យករឿងនេះនឹងខ្ញុំអស់មួយវត្តទៅតាំងជីវិតខ្ញុំមកយីមកតាំងនេះគឺជាណាទៅខ្ញុំខ្ញុំហើយព្រមតែខ្ញុំទៀតអីពួកលោកខ្ញុំហើយនឹងទិញចាចូលភ្នោះជាមួយគ្នាសាកសពស្រីនោះគឺយ៉ាអើលោកនឹងនាងមានទំនាក់ទំនងអីនាងនាងជាគូស្នេហ៍របស់ខ្ញុំគ្រួសារទាំងពីរផ្ដាច់ទំនាក់ទំនងហើយមិនទំនាក់ទាំងពីរអាចនៅជាមួយគ្នាបានពួកយើងបើយើងមិនអាចជ្រើសរើសអតីតកាលរបស់ខ្លួនឯងបានប៉ុន្តែអតីតកាលគួរតែក្តាប់នៅក្នុងដៃរបស់ខ្លួនឯងមិនថាមានរឿងអ្វីកើតឡើងក៏ដោយក៏មិនអាចរៀបរៀងពួកយើងនៅជាមួយគ្នាបានដែរបើបានជាអញ្ចឹងទៅហើយមិនបានចលោះសម្រាប់នាងទៀតខ្ញុំមិនដាច់ចិត្តសម្រាប់ចៅអើកានោះគ្រូសាទីងពេលនេះគឺត្រូវអំប្រុសធំរបស់នាងទិញលៀងហើយគ្រប់គ្រងយ៉ាងអមមានផ្ទៃពោះទិញលៀងហើយដឹងទំនាក់ទំនងពួកយើងក៏ចាប់នាងឃុំទុកជុំទះសាពេចាប់កូនចៅជាច្រើនរបស់គ្រួសារទិញដើម្បីបង្ខំឲ្យទិញលៀងហើយដោះលែងនាងមានថ្ងៃមួយចៅអមមកហាញខ្លួនមកយ៉ាអាយយ៉ាអនត្រូវតែទៅភ្នំបរានរាជការឈីងពេលអូនចុះរបស់នៅក្នុងភ្នំនោះបានអូននឹងទៅជាមួយបងល្អទេខ្ញុំមិនអាចបដានាងទៅតែឯងបានទេខ្ញុំក៏នាំនាងចូលទៅក្នុងភ្នំបរាននោះអ
មិនអាចប៉ះពាល់បាននោះទេណាមានតែចុះត្រាគុជនេះប្រកបតែឲ្យអំប្រុសទើបគាត់លែងរៀបរៀងពួកជើងទៅពីអ្នកទៀតពិតជាជាមែនណាអាចារ្យទុកថាដើម្បីកូនពួកជើងបានទេឡូលោកនេះស្ដាប់តាមអូនម្ដងចុះអេប្រយ័ត្នយកអូនយំមិនហើយនោះជប់ទៅពេលនោះទៅខ្ញុំដឹងថាក្នុងភ្នំបរានគឺមានបញ្ហាសុំសួរថាតើនណាយកមកឈូកចរណៃគ្មានគម្របយកទៅដាក់នៅទីនោះទៅនោះតែនេះសុទ្ធតែអំប្រទិញយ៉ាងរៀបចំទុកមែនទេភ្នំបរានគ្រាន់តែជាអន្តៈទីទិញលាំងហើយមិនចង់ឲ្យពួកយើងមានជីវិតចាស់ចេញពីទីនោះទេគេជាសត្វដែលរឆានពិតមែនសំបីតែដំណាក់ឈានដូនតារបស់ខ្លួនឯងក៏មិនព្រមលើកលែងឲ្យដែរយកអើយកអើយកយកអើអត់ជាមួយតែហើយពីបងមកក៏ធូរជីវិតចិត្តហើយយកចាប់រត់ទៅយកអើយកអើចាប់អើចាប់រត់ទៅឥឡូវជីវិតចិត្តហើយបោះទុកវាអត់សិនយកអើអាចារ្យអាចារ្យឡើងទៅបងតូចគ្នាជាប់ហើយឆាប់ឡើងទៅអាយើបងតូចទៅអាយើកុំខ្វល់នឹងអូនអាយើបងត្រូវនឹងបានទៀតហើយអាយើបងមិនទៅទៅម្នាក់ឯងទេអាចារ្យបងសុំបងអូនទៅជាមួយនឹងអូនទៅបងមិនអាចទៅអូនចូលទៅទីតែម្នាក់ឯងបាននោះទេអាយើបងសុំបងអាចារ្យទៅអាយើអាចារ្យអាចារ្យពួកជើងចិត្តនេះមានតែនិស័យគ្មានវាសនាសង្ឃឹមថាចិត្តក្រាស់ពួកជើងអាចចាប់ជាតិនៅក្នុងគ្រួសារសម័យពួកជើងរស់នៅមានសុភមង្គលអស់មួយជីវិតអាយេបងចាប់ទៅទៅយ៉ាហើយខ្ញុំមិនសម្រាប់ឯងខ្ញុំមិនមែនជាមនុស្សទេយ៉ាអឺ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 ជុំទៅចាចេញពួកលោកក៏មកដល់ទៅខ្ញុំមានតែរត់ចេញពីទីនោះប៉ុន្តែថ្ងៃមុនខ្ញុំបានទៅដល់ផ្ទះតកូលទិញគឺដើម្បីសងសឹកគំនុំជាមឲ្យដល់យ៉ាអើតែប៉ុណ្ណោះទីបានចឹងប្រជារាជអន្តរជាតិការប្រាក់មន្ត្រីគួរតែជាការរៀបចំរបស់គ្រូសាទិញហើយនេះហើយអ្នកទាំងពីរក៏កិច្ចផុតពីការស្លាប់ហើយក៏កិច្ចផុតពីសំណាញ់ច្បាប់ដែរមែនហើយមន្ត្រីផ្នែកព្រមត្តនផ្លន់ភ្នំបរានគឺរឿងពិតខ្ញុំមិនត្រឹមតែជួយយ៉ាអើមិនបាននោះទេសូមបើតែជីវិតខ្លួនឯងក៏ការពារមិនបានផងសំណងហើយពួកលោកទៅដល់ទាន់ពេលទើបគុណនៅក្នុងផ្ទៃរបស់យ៉ាអើអាចរក្សាជីវិតបាននោះឡើយអរគុណពួកលោកហើយនេះអរគុណពួកលោកហើយនៅពេលដែលពួកលោកចូលទៅក្នុងភ្នំបារាំងតាមមានគ្នាអសន្នឬជាយ៉ាងទេអសន្នទេនៅពេលដែលខ្ញុំចូលក្នុងភ្នំបារាំងនៅលើជាយ៉ាងខ្ញុំបានឃើញកំណាប់មួយគ្រាដែលឆ្នាំមិនតន់ចំខ្ញុំយល់ថាប្រហែលជាក្រោយពេលដែលទ្វារថ្មបិទទីញាឆ្លាក់ទុកជូនលោកជាពិសេសជួនសែនស្ដាយជាងឃ្លាតនេះពេលនេះត្រាគុជនោះណៃណាគឺជុំខ្លាចពូទី7ហើយនឹងទិញយ៉ាងហើយលួយវាយកទៅក៏លាក់នៅក្នុងហឹបសម្ងាត់មួយក្នុងបន្ទប់របស់ខ្ញុំអឺ
ខ្ញុំត្រូវលំចាលីខ្ញុំសូមលោកពេលនេះក៏របស់ខ្ញុំគេនៅណាទៅខ្ញុំចង់សុំមើលគេបន្តិចតែបន្តិចក៏បានដែររួចឲ្យលោកដាក់ទូតាមចិត្តទៅចុះណាខ្ញុំសូមងល់លោកចាខ្ញុំសូមងល់